ភាគីថៃចាប់បញ្ជូនពលករខ្មែរដែលលួចលាក់ទៅធ្វើការនៅប្រទេសថៃបានជាបន្តបន្តហ្វាហ្វាសូនសូមប្រាំពីរជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វាសូនសូមប្រាំពីរធំជាងគេល្អផ្ដាច់គេ ភាគីថៃបានចាប់បញ្ជូនពលករខ្មែរលួចលាក់ធ្វើការនៅប្រទេសថៃដោយខុសច្បាប់មួយថ្ងៃ40នាក់តាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតរហូតដល់ថ្ងៃទី10ខែកក្កដានេះលោកវណ្ណរ័ន្នប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានប្រាប់ថាភាគីថៃបានចាប់បញ្ជូនពលករខ្មែរដែលលួចលាក់ធ្វើការងារនៅប្រទេសថៃដោយខុសច្បាប់ត្រូវបានចាប់បញ្ជូនរយៈពេល5លើកបានចំនួន40នាក់ស្រីដល់6នាក់ដែលក្រុមការងារទទួល នៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតលោកបានបញ្ជាក់ថារយៈពេល5លើកដែលភាគីថៃចាប់បញ្ជូនមានលើកទី1ថ្ងៃទី3ខែកក្កដាឆ្នាំ2022មានចំនួន10នាក់ស្រី3នាក់លើកទី2ថ្ងៃទី5ខែកក្កដាឆ្នាំ2022មានចំនួន21នាក់ស្រីដល់2នាក់លើកទី3ថ្ងៃទី7ខែកក្កដាឆ្នាំ2022មានចំនួន1នាក់លើកទី4ថ្ងៃទី9ខែកក្កដាឆ្នាំ2022មានចំនួន6នាក់លើកទី5ថ្ងៃទី10ខែកក្កដា ឆ្នាំ2022មានចំនួន6នាក់លើកទី5ថ្ងៃទី10ខែកក្កដាឆ្នាំ2009មានចំនួន4នាក់ស្រី1នាក់ដែលសរុបមានចំនួន40នាក់ស្រីដល់6នាក់លោកបានបញ្ជាក់ថាក្រោយទទួលពលករដែលត្រូវបានភាគីថៃចាប់បញ្ជូនតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតក្រុមការងារបានណែនាំឲ្យបញ្ឈប់សកម្មភាពចាញ់បោកមេខ្យល់ដែលលួចលាក់នាំចូលទៅធ្វើការងារដោយខុសច្បាប់ត្រូវបានភាគីថៃចាប់បញ្ជូនតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែត ហ្វាហ្វាសូនសូមប្រាំពីរជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វាសូនសូមប្រាំពីរធំជាងគេល្អផ្ដាច់គេ